សួស្តីវត្តត្រឡប់មកជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងវិធី Sell Photo Instagram បាទអ្នកទាំងអស់គ្នាធ្លាប់បើក Instagram នៅលើកុំព្យូទ័រក៏ប៉ុន្តែមិនអាច Sell រូបភាពបានថ្ងៃនេះខ្ញុំនឹងលើកមកបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីដែល Sell រូបថតនៅក្នុងInstagram បាទអញ្ចឹងលើជារូបផ្លែបែងប៉ោះនេះតែម្ដងបាទ Today I'm show you sell picture on Instagram Click mouse down តោះមកយកពី inspect មកណា inspect មកបាទបន្តមកបន្តមកអ្នកទាំងអស់គ្នារើសពាក្យនេះពីថា style padding បុតុង 100% ណាគឺជារូបភាពនៅក្នុង Instagram ហើយអ្នកទាំងអស់គ្នាចុចលើរូបនោះមកឲ្យតែឃើញ icon ហ្នឹងឲ្យតែឃើញមកស្ដាំលើរូបហើយបន្តមកអ្នកទាំងអស់គ្នាឃើញអាពាក្យនេះ padding បុតុង100%image ជាងអញ្ចឹងមានន័យថារូបភាពដែលគេបានផុសគឺស្មើនឹង 100% នៃរូបតែម្ដងបាទដូចជា Facebook យើងមានកន្លែង save តែនៅលើនេះវាអត់ឃើញមានកន្លែង save អញ្ចឹងហើយយើងអាចប្រើ inspect element អញ្ចឹងនៅពេលដែលយើងឃើញអានេះយើងគ្រាន់តែម៉ៅស្ដាំលើនឹងមកហើយយើងយកពាក្យថា open in new tab អញ្ចឹងវានឹងបង្ហាញរូបនឹងចេញមកតែម្ដងបាទហើយយើងមកស្ដាំលើនឹងមកយកពាក្យថា save as ហើយបើករូបតែម្ដងបាទនេះគឺជារូបភាពនៅក្នុង Instagram ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីបង្ហាញអ្នកទាំងអស់គ្នាវីដេអូក្រោយជួបគ្នាជាមួយនឹងចំណេះដឹងថ្មីៗបន្តទៀតបាទបាយបាយ